លោកស្រីប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីអ្វីដែលបងប្អូនទន្ទឹងរង់ចាំបានមកដល់ហើយការប្រកួតសងសឹករបស់កម្ពុជាកីឡាកររបស់កម្ពុជាជាមួយនឹងថៃអនុញ្ញាតឲ្យខ្ញុំបាទសូមជម្រាបជូនប្រវត្តិរូបសង្ខេបសម្រាប់ការប្រកួតបង្គោលក្រហមមានវ័យ27ឆ្នាំ 1m63 ទម្ងន់ 59 គីឡូក្រាមមកពីភូមិត្រពាំងលាក់ឃុំត្រពាំងព្រះស្រុកព្រៃឈរខេត្តកំពង់ចាម លោកធ្វើការប្រគល់ចំនួន53ដង 41ដងឆ្នះ12ដងចាញ់ 3ដងស្មើដល់7ដងប្រដូគូប្រកួតនៅលើសងវៀនប្រគួតចុងក្រោយជាមួយកីឡាករបង្គោលខៀវនងលក្ខលោកចាំបច្ឆ័យចាញ់ដោយពិន្ទុទៅវិញបង្គំគ្រូបន្តិចទៀតនេះតាមរបៀបព្រះរៀមខ្លែងសរជាកូនសិស្សរបស់លោកគ្រូអែមច័ន្ទសុផលមកពីរឹបទីពូសែនជ័យសូមស្វាគមន៍បង្គោលក្រហមរបស់ព្រះរាជាណាចក្រកម្ពុជាកីឡាកររលកក្រោយអែមសូធី រីឯបង្គោលខៀវមានវ័យ25ឆ្នាំ 1m63 54គីឡូក្រាមដូចគ្នាមកពីខេត្តឆៃយភូមិឆ្លត់ធ្វើការប្រកួតចំនួន62ដង 72ដងឈ្នះ10ដងចាញ់ស្មើ1ដង 7ដងប្រដូគូប្រកួតនៅលើសងវៀនប្រកួតចុងក្រោយជាមួយកីឡាករអែមបុធីរបស់ព្រះរាជាណាចក្រកម្ពុជាលទ្ធផលឈ្នះដល់ពិន្ទុស្វាគមន៍គ្រូបន្តិចទៀតនេះតារបៀបព្រះលក្ខណ៍ពតសីមាជាកូនសិស្សរបស់គ្រូភីឆៃសូមស្វាគមន៍បង្គោលខៀវកីឡាករលើកកំដាប់ដៃនងលិចលោកចាំប៉ឆៃ
Ladies and gentlemen, this kickboxing traditional friendship Cambodia and Thailand will be fought at 54 kilograms for tonight. 5 rounds for boxing and 3 minutes a round. Introducing first the red corner Cambodia, I'm Soti. He is 20 years old, a spin 1.65 meters. His record is 59 with a 43 win. 13 losses, 3 draws, 70 victories coming by knockout. And introducing the blue corner, Nongnek Lukchom Pachai from Thailand. He is 25 years old, a spin 1.65 meters. His record is 63 with a 52 win, 10 losses, 1 draw, 7 victories coming by knockout. ការតន្ទឹងរងចាំរបស់ប្រិមត្តទស្សនិកជនជាច្រើនតែសំណូមពរនៃការប្រកួតសងសឹករបស់កីឡាករអែមពុទ្ធីឬក៏អែមសុធីនេះបើប្រកួតមុនក៏ឈ្មោះអែមពុទ្ធីឥឡូវអីមុនគេថាប្រកួតចាញ់វាយច្រើនដែរក៏ប៉ុន្តែត្រូវតិចតិចមិនទៅបានតិចដែរមកក៏វាយច្រើនជ្រះណាក៏ដេញវាយយើងនៅចងចាំបានការពីពី3សប្តាហ៍មុនដែរអែមពុទ្ធីដេញវាយមកគោគេវាយស្ទើរតែចេញអួតហើយក៏ប៉ុន្តែលទ្ធផលអែមពុទ្ធីចាញ់តែចាហើយអែមពុទ្ធីកាត់
ហើយបាទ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 បា
ียถอดพ่อหูนายเดี๋ยวนะเตรียมปรังเปรียบประกวดกู้อันตรายจิตติมวยคือจะกู้ประกวดและคณะมัตเพียบอันตรายจิตระเวียงกัมพูชีไทยตักติมวยเยี่ยช่างคณะมัตเพียบซองสักมัตเพียบซองสักไอ้กาไปเลิกมุนน้องเล็กชนะใบกระใบอังจากรอมบาดแอมสตีกระบาดปีอังจากรอมได้ความตัวอายไปดูเกยังหายได้ยังหายกันหายมาใช้กระไม่ได้ประตูมันเลิกคดีมันเลิกแต่มากรอบเลยมากรอบนี่จะมือสองสักบานได้หรืออ๋อเดี๋ยวไปเรียนวิ่งชายได้มันจังเหรอบาดเวลากระดับได้หนึ่งไปใช้กระเทกมาฉมายบาราบดาเนี่ยนาเป็นเปรียบเชียงเนี่ยนาปากกายเชียงเนี่ยนากำลังเชียงเนี่ยนาใบเชียงนะเกล้ากระดับอาเจ้าเราใบบานเลยเยอะเลยได้เกล้าไวล้อแต่อ๋อเราใบกระยับได้อ๋อเลิกเสียงเชียงชื่อกุมรู้นี่กระดูกมุนยังเหรอมันจะลุ่มสองเวียนนะละใบไอ้ละใบจะเลือสังเวียนนะบาละใบกระไรสังเวียนบามันขนอไปอ้ําก็ขนอบลีปรมตัวนะเวลาหาไหนกูหาเพลงน้องเล็กน้องเล็กประชาโอนตุ้ยน้องเล็กนักชกมวยของไทยครับมาแต่อำเภอก่อสุดสมบูรณ์จังหวัดชัยภูมิประเทศไทยนะครับน้องเล็กโอ้ยสวากกุมมาชึงออกกูดได้ผู้ชึงแต่ก่อนชึงครับรูปเพียบทั้งสองมาสำนักนายระบองน้องเล็กคือฮะเรือจิ้งตรังเหมือนเดิมมา
អរិយអាចសទីអ្នកសំសងសឹកណាមែនអងលេខអីមែនអងលេខបាក់ចិត្តអសងសឹកហើយបាក់ចិត្តទូលាយអូសំខាន់នឹងឯងបុធីនេះថ្ងៃនេះបានមិនបានសម្រេចលើបុធីខ្លួនឯងបើតែបាយត្រូវច្រើនស្នេហាតែបាយច្រើនមិនសត្រូវតិចក៏បាក់ថាដែរណាបាទអរជូនឯងសទីថ្ងៃនេះមិនសូវជាសក្រុបលុយយកពីបែរទឹកមុននេះធាក់ជួយជួយមួយសិននងលេខ ដំណាច់តាគេសំសងសឹកទៅហើយរក្សាគេនយោបាយបានបាទបើសិនតែគ្មានការរួមឬក៏ការទ្រោមនងនងលោកគេឯងសទ្ធិគ្មានឱកាសទេគ្មានឱកាសទេយ៉ាស្មើរអាយសទ្ធិអ្នកបដាល់វ័យគ្មានរលកក្រោយអាចច្រើនរលកមុខបានទេមើលថ្ងៃអនាគតអាចដែរបើសិនតែការរំចង់ឡាអាយុ80អីច្រើនភុយ រំចង់ដាក់80វិធីក៏លេងមានណាអានេះថាសបាយបានណាខ្ញុំនិយាយយើងអស់ជីវិតហ្នឹងគេស្អីទៀនបើតោះអាចារ្យណាថាសបាយបានលើលោកមានសារៈវុឌ្ឍមើលអាយុចង់ចូលជិត70ថាសបាយឈួយបើគាត់ណាឥឡូវខ្ញុំយាយចាស់កាន់តែខិលណាអូតរេដាវចូលវិធីវិធីចំហល្អប្រែសំខាន់ណាស់ប៉ិតជិតដល់ឲ្យនងឡែកលោកចាំបឆៃមកពីក្លឹបលោកចាំបឆៃក៏សិលហ៊ូភីឆៃមកពី តាចូលបន្តរៀនមួយមួយអព្រញ្ញាប់ទេគាត់ក្រោមមួយរបស់ពុទ្ធីតតច្រឡំអើយនេះសេគិនថៃចន្ទុលនេះពីដងដែរចន្ទុលរៀងទុនតិចសម្រាប់ពុទ្ធីអមិនយឺតអ្វីទេសំណាប់ដៃដោកែងខែងចូលមួយរៀនរបស់ពុទ្ធីសំណាប់ដៃស្ដាំចូលធាក់ឆ្វេងចប់ទាំងទី1ទី2ទៀតអគុណដល់ទឹកត្រជាកម្មមានដល់កម្ពៅចេញក្រៅគូអន្តរជាតិទី1គឺជាគូសងសឹក រវាងកម្ពុជាជាមួយនឹងថៃទឹកទី2រំភូទឹកទឹកជាកាមៀដល់កម្បោងមានការកោះឆ្នះរង្វាន់ជាទឹកប្រាក់សុទ្ធ1លានរៀលមួយសែនរៀលមួយម៉ឺនរៀលមួយពាន់រៀលប្រាំរយរៀលនិងទឹកត្រជាកាមៀរាប់សែនដបទៀតផងប្រញាប់ឡើងរង្វាន់នេះគឺមានចំនួនកំណត់ទឹកត្រជាកាមៀដល់កម្បោងផ្ដល់នូវសុខភាពដល់ខាងខ្លា ແລະມັນຈະສກໍເດເຫຼົ່າມັນຈະມາຈະກໍາຫຼາຍນະອູນອໍນາຄະນະທີ່ມັນກະໂລຄືຮົບປີນີ້ຫັ້ນມັນກະໂລຈະປີປອນລາມເລີຍນະເນາະເອີຍຍັງວ່າຕິດມະໂຮບເດຄະຈັກອາຍປູກະບາລຍັງລໍນະອ່າລະເດຕໍ່ຄາມະຄູມາຢູ່ແອມຈະທີ່ກໍສົມສອງສັກອ້າຍຊ່ວຍນ້ອງເລັກແນັກບັນດານມາໄປໄຊຍຸມອ່າ ដល់នេះน้องเล็กตัวช่วยมวยดวนพี่น้องหน่อยมั้ยอากาศดาโจเรียนสถีดาโจอันนี้แกหาทาสัตว์คลาเคียงชลุ้ยนะมันสกรบเบ้ก็บ่ได้ไว้ตามใจกันเด้ดาโจเรียนอ่ากระโปรงได้เครียดจอบนะฮะจรุงซองเวียนอันนี้ก็ดาโจบ่บายลงมาสกอนโอ้แม่นเด้บ่าลูกเตฟสีบ่ทาเตฟสีบ่ทาเออมือพี่คราวจักลอยคือได้ โลเตซิวทางก็ล้างกะโลบอดเวกดาวเวกระบอกน้องเล็กก็ช่วยมาเรียดตามซองเวกระบอกบุตรทีบอดช่วยตามโดตึงตามมาเรียดระบอกบุตรทีเกียงอ้ายเกียงอ้ายโจกันลองจังได้กำนับตามได้ตับโดตัดโอ้โหมาเจอกระคุ้มตะเชียนะแกนะเสียบกาอันนี้เห็นท่าเด้อมันสารสมบัติมาเห็นดินเย็นเลยอ๋อมาระบอกได้ได้ระบอกสายได้ได้อันตรายเชียน ដាវចូលបន្តចាប់ជើងអត់បានរបស់កីឡាករពុទ្ធីពុទ្ធីសុកដាក់ដៃស្ដាំចុកចូលមួយទៀតគាត់ជួយរបស់នងលឹកដែលជើងជួយគេពូកែមែនមកជើងជួយសុកមកជើងជួយពីរជើងដាក់ដៃស្ដាំចូលមួយទៀតរបស់កីឡាករអែវុធីដាវចូលកាន់តែគៀកកំដាប់ដៃចាំងតែចេញរបស់កីឡាករនងលឹកនេះនងលឹកដៃជួយនឹងទៀតរត់ជើងជួយគេគឺថារហ័សមែនទេជួយកុំស្ដាំបោះទៅមួយទៀតមកជើងស្ដាំបោះហែបដៃស្ដាប់ដៃជួយអូហូយកំដាប់ដៃស្ដាំដេញមួយទៀតរបស់កីឡាករនងល
น้องเล็กทางนี้กาเปียกล้วนล้อมาแน่นนับได้รบไอ้บุตรีจ่อโอ้โหมาได้เจ้าเทะช่วยดาวโจมันได้ดาวซองสักได้ไม่ชนะชนะไอ้ล้อมือนะมาไอ้นี่สมรักใจยมเนี่ยมาแน่บุตรีจะกงโชลจะกงช่วยโดจะกงบนบอลน้องเล็กคำนับได้สับเล่นตามมาได้โจเรียดคำนับได้จะกงช่วยเทะสับตบมือบอลน้องเล็กลูกช่างไปใจจับตบจับตึกจับตึกตีปีเนี่ยไอ้ตึกเก่งไรซองแสกกูมัธยมอันตรายจิตกัมพูชาไทยตัก
ទី3សម្រាប់ក្រោយវត្តមានផលសព្វនៃការប្រកួតមួយថៃបាទហើយអង្គរៈធ្វើការប្រកួតជាមួយនឹងអង់គ្លេសបាទត្រូវហ៎គេដាក់ British អង់គ្លេសដល់ហើយណាបាទចេះទៅហ៎ទៅប្រាប់ផងមកទៅខុសប្រាប់ផងប្រទេសគឺចាក់ប្រព័ន្ធអង់គ្លេសប្រអង់គ្លេសគឺអង់គ្លេសហ្នឹងហើយប្រទេសនេះគឺតំណាងឲ្យចាក់ប្រព័ន្ធអង់គ្លេសដល់ជួយនៃការប្រកួតអាយសុធីបកមរមជួយលោកអ្នកដល់ពីសច្ចៈ3កម្លាំងខារបើអ្នកតស៊ូដល់អស្ចារ្យអូលអាយសុធីបានហើយน้องเล็กกระบังยากรารุ่งจริงสินไว้ต่อดิแอนสถีเทะจึงน้องเล็กวัดจึงปูนในกาได้ซื้อใจไปได้มีเนี่ยตัวที่แอนสถีหากมีเนี่ยเจ้าทวินน้องเล็กด้วยกันดิกายบอลของสถีเอ้ยอย่าจะลงระบายน้องเล็กสนามมาเยอะเดียวเอ้ยอย่าสนามกายบอลของสถีសត្វនេះជាប្រពួរគូប្រកួតហើយគេចង់ឈ្នះឈ្នះដល់ប្រពួរគូប្រកួតទៅគេណាបែកយ៉ាងត្រង់ម្ដងបានឈ្នះអាចរបស់សេមកជើរបស់ដងលេខទូទីដាអើជើងកាំដងលេខមួយទៀតពីរជើងដល់ដងលេខថយនេះសិនគួរដៃជួយរបស់សេអាយ៉ាប់មកអានសទីដាជូលអាស្នាមនងលើកបណៃស្នាមសទីសតវិញបណៃម្នាក់ណាអូនអើកាយបត់បញ្ចូលកាយឆ្លៃវិញមិញនងលើកថយគេឲ្យបាយប្រយោលមួយមួយសទីចាប់ជើងបត់កាយអូយបែកពូកហោមឲ្យមិននឹងនេះអូយបាទមកដល់រេគឺណាអានវុធីនេះដូរមិននឹងអានេះគេហៅរកចិញ្ចាំក្រាស់កុសលរ៉ាលេងបដោហើយបាទមិនសាប់បិទខុំទេបាទចាំប្រកួតបន្តបន្តនៃការប្រកួតមកមនុស្សមនីច្រើនណាស់ថ្ងៃនេះតតស្ដាំរៀតតតជើងក្រាំតេះមួយរកខែអត់បានណាមកញ៉ាក់កណ្ដាលចូលគ្រាន់បានហើយបន្តរៀតដាវចូលរបស់អៃមុធីតតឆ្វេងរបស់នងឡើយចាប់បានតតឆ្វេងកាត់ផ្ដាច់សងវិញកែស្ដាំមួយផុតអូហូយបាទកែមិនវិញផុតសោកស្ដាយមែនទេបើកែចូលវិញដឹងថាសមានប្រមាណថ្ងៃទេបន្តនៃការទីនេះការប្រកាសគេចង់ប្រកួតតែម្ដងបញ្ញាការរុញចេញតែចង់វាយទៀតតតអូចតតចំតតក្រោមតតក្រោមតតក្រោមអូលេសនៅយ៉ាងណាបែបឱកាសមានតិចតួចណាសម្រាប់ពុទ្ធីដាក់ចូលដល់អូហូយបដូរហើយមិញមិញនេះបាទលេងខុសមកមានឱកាសវាយយោអូកាយកាយចាប់ទៅចាប់ទៅអ្នកឲ្យទឹកចេញក្រៅគូអន្តរជាតិទី1គឺជាគូប្រកួតលក្ខណៈមិត្តភាពរវាងកម្ពុជាជាមួយនឹងថៃទឹកទី4រ៉ាល់ហ្វនសងសាក់ផងទឹកទី4ហើយអាកុនដល់ឆ្នាំដល់ថ្មីការជុកពីឆ្នាំដល់ថ្មីការជុកពីគឺប្រើរូបមន្តដើមនាំមកនៅសុខភាពថ្មីដោយរក្សានៅគុណភាពធៀបសម10មុខដែលមានតម្លៃសម្រាប់សុខភាពមាត់ថ្មីរបស់លោកនេះនាំដោះថ្មីការជួពីបំបត្តិស្រីវថ្មីកាត់បន្ថយកំណក់កំមោដោយសារបារីតែកាហ្វេក្លិនមាត់និងធ្វើឲ្យថ្មីសប្រសើរជានិច្ចអូអូណាហើយញ៉ាកណ្ដាប្រតែកំមោនៅវាយបានណាមែនកីឡាករច្បាប់ទេគាត់មកជើងរបស់នាងលេខគាត់ក្រៅវិញសរបស់ឯមុធីមុធីដេញតាមអីតោះជើងក្រោមចង់ដួលតាមដោមួយកំដាប់ដៃរបស់ឡងចូលពេញពេញល្អមែនតើបាទកាយក៏ចូលបានល្អដែរមកពុទ្ធិទីនេះគេគេជ្រោកវាយកាយដែរបាទគេផ្សំថាត្រូវតែមកកាយដេញមកគេហើយបាទគេអត្រកាបើទូទីទីទេគេផ្សំក៏ថាផ្សំផ្ដួលដែរម្ដងបាទអោដើរចូលម្ដងនេះឱកាសជង្គង់មួយឆ្វេងផុតកាច់ចង្គង់មកវិញសរបស់ឡងលិចយាកាយបើថាញ៉ាក់ដាចូលខត់តន់បន្តរេតអើតកទី4ហើយបាទភ្លេចៗខ្លួនស្ដាំមកដៃរបស់វិធីដាវចូលគៀតតឆ្វេងគាត់ម៉ៃស្ដាំចូលវិញវិញដល់ខ្លួនរបស់វិធីខាឆ្វេងផុតតមកជើងរបស់ឡងលិចខាស្ដាំចូលកំដាប់ដៃរបស់ឡងលិចក៏អេមវិធីវិញដល់ខ្លួនវាឆ្វេងវាស្ដាំដេញតាមធមុករៀតកែងចូលធមុកដែរឲ្យឡងលិចក៏វាយល្អវាយដកខ្លួនបកថយវិធីសក់ខ្លួនឡងឆ្វេងឡងខ្លួនឆ្វេងធាក់ឆ្វេងវិញទប់តាមទ្រូង
តាក់មួយទៀតបាទឡងលិចចេះដកខ្លួនថយដងតិចដងតិចកុំឲ្យគៀកខ្លាំងពេកស្ដាំមួយទៀតដេញតាមរបស់វិធីស្ដាំចូលឆ្វេងស្ដាំឆ្វេងឆ្វេងស្ដាំអូយវាយឆ្ងាញ់ដៃមែនដែរវិធីថ្ងៃនេះប្រហែលថាមិនសូវចូលទេដេញតាមកែងឆ្វេងមួយរបស់វិធីតាត់ក្រោមឱកាសកែងឆ្វេងមានច្រើនប៉ុន្តែមិនទាន់សម្រាប់អូយកែងស្ដាំលើកនេះដេញតាមឆ្វេងកែងចូលលើកអូយដេញតាមបានសម្រេចហើយគាត់ជួយស្ដាំមួយទៀតអោបចូលគ្រាកចូលជ្រុងឯងទីគេប្រាក្បាច់អ្នកខ្ពស់ហើយយកជើងតលដៃវៃបាទប្រាក់បាត់ដៃយកជើងធាក់អ្នកខ្ពស់អត្តភាពចឹងណាចាំខ្ញុំចង់ខ្ពស់នឹងគេហ្នឹងអូតរេដៃចូលរបស់អៃមុធីរបស់កម្ពុជាអសងសឹកជាមួយនឹងលឹករបស់កីឡាករថៃមកពីឆៃជប៉ុនគាត់ជួយវាជួយទឹកកងជួយអូហូយបាទវាយវាយយកតែមែនតើហ្នឹងកាលាក៏អៃមធីនេះគាត់អាសងសឹកផងវាយតេះតេះមិនបានបាទមានវាយបាត់ដំណឹងអំឡាក់លឺចាដោខែដោស្តាំដោជួយទឹកកងជួយបាត់ទៅមុខរៀតអូហូយនឹងតែមេរំបាបាទបន្ទុះស្រាយគ្នាមែនតើក្នុងទឹកទី4នេះតរៀតចប់ទឹកទី4បាទឲ្យទឹកជាងក្រៅគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី5ដែលជាទឹកដៃប្រត់Final round មោទនភាពរៀងៗខ្លួនដែរបាទហើយមានជំនឿរៀងៗខ្លួនក្រុមរបស់កម្ពុជាក៏មានជំនឿដែរហើយនងលក្ខក៏មានជំនឿដែរព្រោះគេអាចឆ្លងព្រះម្ដងដែរតែកាលនេះមិនបែកឬក៏ទឹកនេះវាថាមិនបែកមកយ៉ាប់នងលក្ខហើយអានងលក្ខក៏ដាក់បន្ទុកគេមិនអត់ទេណាបាទអាសទ្ធីក៏មិនដាក់បន្ទុកអត់ដែរវាយដល់រៀតដាក់ចូលដូចជឿតាមដូចគ្នាគេយកលោឆ្វេងមួយជើងទៀតរបស់ដងលេខពីរយើងស្ដាំដងលេខអើឆ្វេងហើយអូឡានរបស់ស្រីអត់បាត់ដងលេខជង្គង់អត់ទាត់អីអាបាទតែនឹងសង្វៀនមិនធម្មតាទេបងប្អូនកំណត់ទៅសុំសងសឹកគេហើយវាយមរៀលមកចោតយ៉ាងក៏បាន500រៀលឡើងដែរដាប់ដៃអូហេដៃរីសុំសាមែនពេញពេញហើយគេសុំសាដល់លេខរឹងមែនដែរមកគេណារឹងមែនដែរបាទរឹងមែនដែរបាទជឿគេខត់របស់ដល់លេខសុធីក្លេចូលទៅសងវាទៅហើយនាំមកជូនលោកអ្នកដល់ពេសជ្ជៈពេលកម្លាំងខារបាវអ្នកតស៊ូដល់អស្ចារកំពុងជួយដល់លេខអាចតរបស់ដល់លេខសុធីក្រៀកជើងតោះបំាយទៀតព្រះយ៉ាងណាចាំមើលអេវលីខោណាសាមួយនាទី20វិនាទីចុងក្រោយអេអាមិនមែនកូខៀវអាលបុត3ដងដែរតែបាលបុត្រច្រាត់នេះលបុត្រច្រាត់ដល់ពេលយ៉ាងណាដល់បន្ទូណាចាប្រកបតទៀតអ្នកចងនឹងទៀតខាត់ពេលហ្នឹងអាខាត់ពេលបាទជឿរបស់អែមសទេអោរងលេខដាក់ចូលមកស្ទីអោជង្គង់នងលេខក្រៀកជង្គង់សលីសង7នាទីចុងក្រោយជាមួយលទ្ធផលនាំមកជូនលោកអ្នកដល់ឆ្នាំដោះថ្មញផ្កាឈូក2អកាសហើយមួយជើងស្ដាររបស់នងលេខអូអាចដៃវេវាយតាកសាយហើយអូទៅទីអាចនឹងឆ្វេងមួយទៀតបងស្រីដល់សាយហើយមើលទៅទៅទីមកជើលគូជង្គង់ជង្គង់ទៀតអានេះគេហៅថាគេប្រារូបមុនទឹកទី4ទឹកទី5ដាល់គេហៅថាមិនសឹកពូកញ្ជ្រោរឬអាចទេមិញដាក់ចូលរត់រត់ចូលចាប់ទៅអូឥឡូវនេះទឹកទី5សម្រាប់គូអន្តរជាតិទី1ត្រូវបានបញ្ចប់ទៅហើយបាទសំឡេងហូរខ្លាំងខ្លាំងមួយទៀតមកបងប្អូនចាអរគុណច្រើនទៅចាំលទ្ធផលអស់គ្នាកត់លទ្ធផលជាផ្លូវការទាំងអស់គ្នាចាតែបន្តិចទៀតទេនឹងខ្ញុំនឹងប្រកាសជូនចាំមើលលទ្ធផលមើលបាន
ยอะนี่ไปเอาให้เอาอะไรก็ไปรันทดเลยชนะชนะก็ยังชนะได้ชนะมันไปชนะโอ้จ้าเนี่ยช่ำสมอนุญาตประกาศรัฐพาลจีเพลกาจูนบังโกกระหอมเกลากอแอนสตีและตัวเจ้าจุ่มแอนเลือกเกลากอบังโกเทียวดอยปั้นตู่